អនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីបន្តពីមានគណនី Facebook មួយបានបង្ហោះថាបងស្រីរបស់ខ្លួនបានស្លាប់ដោយសារឆ្កែខាំនិងក្មេងស្រីម្នាក់ទៀតស្លាប់ដោយសារឆ្មាខាំទៅពេលនេះប្រជាពលរដ្ឋដែលដឹងរឿងនេះមានការភ្ញាក់ផ្អើលនាំគ្នាមកចាក់វ៉ាក់សាំងការពារជំងឺឆ្កែឆ្កួតដើម្បីបង្ការទប់ស្កាត់ក្រែងថ្ងៃក្រោយបានជួបករណីនេះដោយចៃដន្យនៅថ្ងៃក្រោយតាមសេចក្តីរាយការណ៍បានឲ្យដឹងថារយៈពេលជិតមួយសប្តាហ៍នេះមានប្រជាពលរដ្ឋប្រុសស្រីរាប់ពាន់នាក់មកពីបណ្ដាខេត្តនានាហើយបាននាំគ្នាមកវិទ្យាស្ថានប៉ាសទ័រកម្ពុជាដើម្បីចាក់វ៉ាក់សាំងបង្ការទប់ស្កាត់នៅប្រភេទជំងឺឆ្កែឆ្កួនអ៊ំស្រីម្នាក់ឈ្មោះនីមកពីខេត្តកំពង់ចាមដែលកំពុងឈររងចាំចូលទៅចាក់វ៉ាក់សាំងបង្ការទប់ស្កាត់នៅប្រភេទជំងឺឆ្កែឆ្កួតនៅខាងក្នុងវិទ្យាស្ថានប៉ាសទ័របានឲ្យដឹងថាគាត់មកទីនេះដើម្បីចាក់ថ្នាំបង្ការទប់ស្កាត់នៅប្រភេទជំងឺឆ្កែឆ្កួតព្រោះឮថាមានឆ្កែឆ្កួតខាងមនុស្សស្លាប់ថ្មីៗនេះគាត់ឃើញក្នុង Facebook ឮដូច្នេះអ្នកភូមិក៏នាំគ្នាមកចាក់បង្ការដោយឡែកប្រជាពលរដ្ឋមកពីខេត្តតកែវក៏បានលើកឡើងស្រដៀងគ្នានេះដែរគាត់មកទីនេះដើម្បីចាក់វ៉ាក់សាំងការពារជំងឺឆ្កែឆ្កួតដល់កាយសាហាវសូមបញ្ជាក់ថារយៈពេលប៉ុន្មានថ្ងៃនេះមានមនុស្សម្នារាប់រយនាក់ទៅរកសេវាចាក់ថ្នាំបង្ការទប់ស្កាត់នៅប្រភេទជំងឺឆ្កែឆ្កួតនៅវិទ្យាស្ថានប៉ាសទ័រកម្ពុជាមានទីតាំងស្ថិតនៅតាមមណ្ឌលផ្លូវមនីវងជាប់មន្ទីរពេទ្យកាលម៉ែតក្រុងភ្នំពេញបើមានសត្វឆ្កែខាំត្រូវអនុវត្តតាមវិធីខាងក្រោម1លាងមុខរបួសដោយទឹកលាយសាប៊ូរយៈពេល15នាទី2លាងមុខរបួសដោយទឹកសម្លាប់មេរោគបេតាឌីន3បើជៀសវាងបានកុំដេមុខរបួស4ប្រញាប់ស្វែងរកថ្នាំចាក់បង្ការជំងឺឆ្កែឆ្កួតឲ្យបានឆាប់បំផុតចាបន្ទាប់ពីមានករណីក្មេងស្រីម្នាក់បានស្លាប់ដោយឆ្មាខាំក៏ដូចជាបងស្រីម្នាក់ដែលបានស្លាប់ដោយសារកូនឆ្កែខាំឥឡូវនេះមានប្រជាពលរដ្ឋខ្មែរយើងចាទូទាំងប្រទេសមកចាក់ថ្នាំបង្ការជំងឺឆ្កែឆ្កួតនេះនៅឯពេទ្យប៉ាសទ័រកម្ពុជាពីព្រោះថាជំងឺឆ្កែឆ្កួតនេះគឺពិតជាកាចសាហាវមែនទែនអាចឆក់យកអាយុជីវិតរបស់មនុស្សត្រឹមតែរយៈពេលខ្លីតែប៉ុណ្ណោះហើយបើសិនណាមានបងប្អូនដែលត្រូវឆ្កែឬក៏ឆ្មាខាំប្រញាំទៅមន្ទីរពេទ្យដើម្បីធ្វើការចាក់ថ្នាំបង្ការជំងឺឆ្កែឆ្កួតភ្លាមៗកុំអោយប៉ះពាល់ដល់អាយុជីវិតយើងតន់ចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា